ការគម្រាមរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនកាលពីសប្តាហ៍មុនទៅលើអ្នកវិភាគពីររូបគឺលោកសេងសារីនិងលោកមាសនេះបាននាំឲ្យមានការព្រួយបារម្ភបន្ថែមលើការរដ្ឋបិទសេរីភាពនៃការបញ្ចេញមតិនៅកម្ពុជាគណៈពួកគេជាប្រភពដ៏សំខាន់សម្រាប់អ្នកសារព័ត៌មានមុនការគម្រាមនិងព្រមានរបស់នាយករដ្ឋមន្ត្រីអ្នកវិភាគម្នាក់លោកអែមសវណ្ណារាដែលធ្លាប់ឆ្លើយឆ្លងតបសំណួររបស់អ្នកសារព័ត៌មានបានប្រាប់អ្នកសារព័ត៌មានរួមទាំងអ្នកសារព័ត៌មាន VOA ថាលោកសូមផ្អាកអត្ថាធិប្បាយមួយរយៈសិនដោយសារមានគេប្រាប់លោកឲ្យផ្អាកសម្រាប់អ្នកសារព័ត៌មានសំឡេងឬការអត្ថាធិប្បាយរបស់អ្នកវិភាគសម្រាប់រឿងរបស់ពួកគេអាចធ្វើឲ្យមានតុល្យភាពនៃគំនិតនៅក្នុងសាច់រឿងនិងបង្ហាញគំនិតចម្រុះនៃការយល់ឃើញរបស់បញ្ញវន្តខ្មែរលោកញឹមសុខនអាយុ54ឆ្នាំជាអ្នកសារព័ត៌មាននៅ VOD ប្រាប់ VOA នៅថ្ងៃច័ន្ទថាលោកក៏សម្គាល់ឃើញថាចាប់តាំងពីឆ្នាំ2017មកបញ្ញវន្តក៏ដូចជាអ្នកវិភាគមួយចំនួនចាប់ផ្ដើមលែងសូវហ៊ានផ្ដោតបទសម្ភាសជាមួយអ្នកសារព័ត៌មានដោយសារការព្រួយបារម្ភពីសុវត្ថិភាពផ្ទាល់ខ្លួនលោកបន្តថាលោកក៏មានការលំបាកផងដែរក្នុងការស្វែងរកអ្នកវិភាគដើម្បីលើកឡើងជាមតិចម្រុះនៅក្នុងព័ត៌មានមួយដូច្នេះប្រជាពលរដ្ឋអាចទទួលបានព័ត៌មានតែមួយជ្រុងតាមគាត់ទទួលបានព័ត៌មានមួយជ្រុងការសម្ដែងចិត្តរបស់គាត់អត់ត្រូវទេអញ្ចឹងហើយបានក្នុងសង្គមជាតិអបใจពីមានសារៈសំខាន់ណាស់ដែលយើងអ្នកសារព័ត៌មានត្រូវតែមានទួលនីតិមួយរកឲ្យឃើញគ្រប់ជ្រុងជ្រោយរឿងមួយដែលកើតឡើងយើងត្រូវរកគ្រប់ភាគីទាំងឲ្យគាត់មានឱកាសក្នុងការនិយាយបកស្រាយក្តីការពីអីឲ្យមានគ្រប់ជ្រុងអាការរកប្រភពគ្រប់ជ្រុងនឹងហើយព្រោះជួយបរិវត្តអ្នកស្ដាប់ហ្នឹងគាត់ចេះពិចារណាហេតុផលថាតើរឿងមួយកើតឡើងពីរឿងស្អីគេការពិតនៅក្នុងពីក្រោយនឹងលោកបានថែមថាការបញ្ចេញមតិរិះគន់គឺប្រៀបដូចកញ្ចក់ឆ្លុះបញ្ចាំងពីតថភាពសង្គមដែលរុញច្រានដល់ការមើលឃើញពីជ្រុងនៃសង្គមកាន់តែទូលំទូលាយដើម្បីជំរុញឲ្យស្ថាប័ននិងជំរុញនូវដំណាភាពប្រកបដោយភាពយុត្តិធម៌លោកបានថែមថាអ្នកវិភាគមានការសិក្សាស្រាវជ្រាវបានច្រើនលើបញ្ហាសង្គមតែអាការនិយាយរបស់គាត់គឺសិតតឹងពីការស្រាវជ្រាវអញ្ចឹងវាហាក់ដូចជាគាត់យកអា20ឆ្នាំ30ឆ្នាំពីចំណេះដឹងគាត់មកបង្ហាញយើងតែ2-3ថ្ងៃនឹងមានន័យថាយើងទទួលផលពីគាត់ត្រឹមតែប្រមាណនាទីខណៈដែលគាត់រៀន20-30ឆ្នាំកន្លងទៅចំណែកលោកខុនណារីមអាយុ33ឆ្នាំជាអ្នកសារព័ត៌មានរបស់សមាគមសម្ព័ន្ធអ្នកសារព័ត៌មានកម្ពុជាហៅកាត់ Cambodia និយាយថាការប្រកាសចាប់ខ្លួនអ្នកវិភាគសង្គមលោកសេងសារីកាលពីថ្ងៃសុក្រសប្តាហ៍មុននេះគឺជាការបន្តរដ្ឋបិទសេរីភាពនៃការបញ្ចេញមតិក្នុងរូបភាពរារាំងទៅដល់អ្នកវិភាគនយោបាយមួយចំនួនមិនឲ្យវិភាគស៊ីជម្រៅពីបញ្ហានយោបាយក្នុងប្រទេសកម្ពុជានិងឈានទៅដល់ការភ័យខ្លាចក្នុងការផ្តល់បទសម្ភាសជាមួយអ្នកសារព័ត៌មានឬការផ្តល់ព័ត៌មានមិនមានភាពពេញលេញដោយសេរីរបស់បញ្ញវន្តខ្មែរគឺមានពិតជាមានសារសំខាន់ពីព្រោះអីគាត់ជាអ្នកវិភាគគាត់ជាមនុស្សឯករាជ្យហើយជាងគាត់មើលឃើញទៅលើការវត្តនៃសង្គមសព្វបងគឺត្រូវការសម្ដែងអ្នកវិភាគដើម្បីដាក់ជាជោគអត្តបទរបស់យើងគាត់យើងឲ្យមានបណ្ដឹងទាំងគ្រប់ភាគីពាក់ព័ន្ធទាំងអស់អ្នកសារព័ត៌មានដែលបំពេញការងារប្រមាណ11ឆ្នាំមកហើយយល់ថាការចូលរួមក្នុងការបញ្ចេញមតិយោបល់ពីសំណាក់អ្នកវិភាគដាក់ចូលក្នុងអត្តបទព័ត៌មានបែបនយោបាយពិតជាចាំបាច់ចំណែកកញ្ញាខាន់លក្ខណាអាយុ31ឆ្នាំជាអ្នកសារព័ត៌មាននៅស្ថាប័ន VOD ប្រមាណ8ឆ្នាំបានប្រាប់ VOA តាមប្រព័ន្ធ Telegram ថាការគំរាមកំហែងទៅលើអ្នកវិភាគមិនមែនជារឿងទើបតែកើតឡើងនោះទេដែលក្នុងនោះអ្នកសារព័ត៌មានដូចជាកញ្ញាផ្ទាល់ក៏ដូចជាអ្នកសារព័ត៌មានដទៃទៀតបូករួមទាំងអង្គការសង្គមស៊ីវិលនិងប្រជាពលរដ្ឋក៏ធ្លាប់រងការគំរាមកំហែងដូចគ្នាដែរកញ្ញាបន្តថាការដែលអ្នកវិភាគឬប្រភពមិនផ្ដល់កិច្ចសម្ភារដល់អ្នកសារព័ត៌មាននឹងនាំឲ្យជះឥទ្ធិពលដល់គុណភាពនៃការរសេរព័ត៌មានខ្ញុំគិតថាវាប៉ះពាល់ព្រោះសង្គមប្រជាធិបតេយ្យសំឡេងការរិះគន់នឹងគឺត្រូវបានគេចាត់ទុកថាជាធាតុចូលសំខាន់មួយក្នុងការជំរុញឲ្យមានតម្លាភាពនិងយុត្តិធម៌សង្គមហើយសិទ្ធិទាំងអស់នេះគឺមានធានាដោយរដ្ឋធម្មនុញ្ញនៃប្រជាធិបតេយ្យកម្ពុជាអ្នកសារព័ត៌មានស្ត្រីរូបនេះបានស្នើឲ្យរដ្ឋាភិបាលពិចារណាពីសិទ្ធិបញ្ចេញមតិនិងការរិះគន់ទាំងឡាយណាដែលនាំមកនៅការស្ថាបនាហើយអ្នកបញ្ចេញមតិមិនគួរត្រូវបានដាក់ទោសទណ្ឌនោះឡើយកាលពីថ្ងៃសុក្រសប្តាហ៍មុនលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានប្រមានអ្នកអត្ថាធិប្បាយកុំឲ្យវិភាគអ្វីដែលបានសល់ទុកបាត់ល្មើសដែលត្រូវផ្ដន្ទាទោសអានេះក្រុមគាត់តែដាស់តឿនចំពោះអ្នកវិភាគកុំឲ្យវិភាគជ្រុលហួសហើយកុំថារដ្ឋាភិបាលហ៊ុនសែនមិនហ៊ានទៅវាយខ្នោះអស់លោកហើយតែហ៊ានចូលទៅក្នុង Facebook ហើយមិនបានដកចេញហើយវានៅនឹងហើយចាត់ទុកបាត់ល្មើសជាក់តែម៉ោង2ដល់យប់ក៏ចាប់ដែរអ្នកស្រីចក្រសុភាពនាយកមជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជាបានទទូចទៅរដ្ឋាភិបាលនិងថ្នាក់ដឹកនាំបើកចិត្តឲ្យទូលាយក្នុងការទទួលយកមតិយោបល់របស់ប្រជាពលរដ្ឋនិងធ្វើយ៉ាងណាឲ្យប្រជាពលរដ្ឋមានទំនុកចិត្តលើកឡើងពីបញ្ហាប្រឈមនានាដើម្បីឲ្យរដ្ឋាភិបាលដឹងឮក្នុងការចូលរួមដោះស្រាយបញ្ហាទាំងនោះឲ្យមានភាពល្អប្រសើរឡើងអ្នកស្រីបន្តថែមថារដ្ឋាភិបាលមិនគួរគំរាមកំហែងចោទប្រកាន់និងប្រើប្រាស់នីតិវិធីច្បាប់តុលាការទៅលើប្រជាពលរដ្ឋដែលបញ្ចេញមតិរបស់ខ្លួនស្របតាមច្បាប់រដ្ឋធម្មនុញ្ញនោះទេ
ខ្ញុំនៅតែចង់ឃើញថាគណៈដឹកនាំយើងធានទទួលស្គាល់នៅភាពចម្រុះបែបជាទទួលស្គាល់នៅភាពគេហៅថាការមានទស្សនៈខុសគ្នាចានៅក្នុងសង្គមប្រជាធិបតេយ្យដែលប្រទេសកម្ពុជាយើងបានប្រកាសហ្នឹងចាហើយរាល់មតិអាចថាស្របឬក៏មិនស្របហ្នឹងរដ្ឋាភិបាលលោកអាចយកទៅពិចារណាយកទៅខ្លឹមឆ្លៃថាប្រើប្រាស់ជាប្រយោជន៍កន្លែងណាដែលលោកជួយថាមិនមានប្រយោជន៍លោកអាចទុកចោលចឹងទៅមិនចាំបាច់ទៅមានការបដិងប្រហារឬក៏ចោលប្រកាន់ឬក៏ធ្វើការគំរាមមកឯងទេព្រោះនេះគឺជាលំហសង្គមជីវិតមួយដែលរដ្ឋាភិបាលគួរតែស្ថានីយ៍ចាអញ្ចឹងមិនគួរដូចថាមិនគួរមានការចោលប្រកាន់លោកផៃស៊ីផានអ្នកនាំពាក្យរដ្ឋាភិបាលសូមមិនអត្ថាធិប្បាយជុំវិញបញ្ហានេះលោកសេងសេរីអ្នកវិភាគនឹងជាសហស្ថាបនិកវិទ្យាស្ថានប្រជាធិបតេយ្យកម្ពុជា CID ដែលត្រូវបានលោកនាយករដ្ឋមន្ត្រីហ៊ុនសែនប្រកាសឲ្យចាប់ខ្លួនកាលពីថ្ងៃសុក្រសប្តាហ៍មុនប៉ុន្តែក្រោយមកស្នាតុលាការឲ្យទម្លាក់ចោលដីកាចាប់ខ្លួននេះវិញបានប្រាប់ VOA នៅថ្ងៃច័ន្ទថាលោកស្នាសូមឲ្យរដ្ឋាភិបាលសិក្សាលើករណីដែលកើតឡើងនៅលើរូបលោកមកសិក្សាដើម្បីកុំឲ្យមានការចោទប្រកាន់ខុសដូចជាខ្ញុំបានលើកឡើងហើយថាបញ្ញវន្តអ្នកស្រាវជ្រាវនិងអ្នកវិភាគហ្នឹងគឺគ្មានកម្លាំងនយោបាយមិនមាននិន្នាការនយោបាយប៉ុន្តែគឺមានជាអ្នកដែលមានភាពលំអៀងទៅផ្នែកខាងប្រជាធិបតេយ្យហើយអ្វីដែលបញ្ញវន្តធ្វើហ្នឹងគឺមិនដែលទទួលបានផលប្រយោជន៍ផ្នែកខាងរាជវិធុអីទេតែព្យាយាមធ្វើម៉េចជួយដាក់ធៀបចូលទៅក្នុងការរួមចំណាយក្នុងការដោះស្រាយបញ្ហាសង្គមនយោបាយនៅកម្ពុជាអញ្ចឹងបាទកញ្ញាលីស្រីស្រស់ប្រធានអ្នកវិភាគវ័យក្មេងបានលើកឡើងថាអ្នកវិភាគមិនមែនវិភាគត្រូវគ្រប់ចំណុចទាំងអស់នោះទេតែការវិភាគក្នុងសង្គមប្រជាធិបតេយ្យគឺមានសារៈសំខាន់ដើម្បីឲ្យប្រជាពលរដ្ឋមានការគិតពិចារណានិងយល់ដឹងអំពីសង្គមជាពិសេសរដ្ឋាភិបាលអាចដឹងនូវចំណុចអវិជ្ជមានរបស់មន្ត្រីថ្នាក់ក្រោមដើម្បីកែតម្រូវឲ្យមានភាពល្អប្រសើរឡើងកញ្ញាជំរុញឲ្យរដ្ឋាភិបាលធានានូវសិទ្ធិសេរីភាពដែលមានចែងក្នុងរដ្ឋធម្មនុញ្ញបើមិនដូច្នេះទេវានឹងធ្វើឲ្យបាត់បង់ភាពចម្រុះនៃការបញ្ចេញមតិបើសិនជាមន្ត្រីរដ្ឋាភិបាលមានឆន្ទៈរួមនៅក្នុងការអភិវឌ្ឍជាតិរបស់អ្នកវិភាគវាមិនមែនត្រូវរហូតហើយក៏មិនខុសរហូតដែរខ្ញុំចង់លើកឡើងអញ្ចឹងមានន័យថាយើងស្ដាប់ដើម្បីយកអានឹងជាទុនមួយពេលខ្លះវាអាចខុសវាអាចត្រូវបើតែយើងយកជាទុនមួយដើម្បីចានាកញ្ញាបន្ថែមថាពេលនេះប្រព័ន្ធយុត្តិធម៌បែងចែកមិនដាច់ទេរវាងនីតិបទបត្តិនិងនីតិបញ្ញាបើសិនជាយើងនិយាយធ្វើឲ្យមានភាពមិនពេញចិត្តពីមន្ត្រីជាការសាធារណៈឬក៏មិនមានការពេញចិត្តថ្នាក់ដឹកនាំចាត់ពោះណាមួយគឺយើងអាចងាយស្រួលនៅក្នុងការត្រូវបានគេចាប់ខ្លួនឬក៏ពង្រឹងកំហែងអីជាដើមទៅអញ្ចឹងនៅក្នុងកិច្ចការទាំងអស់នេះយើងទទួលស្គាល់អំពីភាពភ័យខ្លាចមួយចំនួនដែរហើយខ្ញុំមិនមានជាការមើលឃើញអីផ្សេងទៀតជំនវិញថាដូចលោកពូអានសវណ្ណរាគាត់សុំអាអីជាដើមហ្នឹងព្រោះខ្ញុំអាចយល់ទៅទៅភាពនេះច្រើនដោយសារខ្ញុំនៅក្នុងវិស័យកញ្ញាបន្តថាបុគ្គលមួយចំនួនដែលផ្អាកវិភាគអាចមកពីរឿងចាំមើលស្ថានភាពនយោបាយនិងលំហក្នុងការបញ្ចេញមតិឲ្យមានភាពល្អប្រសើរឡើងវិញសិនរីឯការពីរាជធានីភ្នំពេញខ្ញុំដោះលីបលីប VOA